បាទជំរាបសួរដល់ពុកម៉ែបងប្អូនដែលជាអ្នកទេសនានិងតាមដាននៅ Channel One New Mission ទាំងអស់គ្នាហើយថ្ងៃនេះយើងខ្ញុំបានចុះបេសកកម្មរុករកទៅកាន់ប្រាសាទបន្ទាយសំរ៉ែក៏ប៉ុន្តែនៅពេលដែលយើងទៅដល់គឺអាជ្ញាធរមិនអនុញ្ញាតឲ្យយើងថតឬក៏អត្ថាធិប្បាយនៅទីនោះទេដូច្នេះហើយយើងគ្រាន់តែមានរូបភាពវីដេអូតិចតួចខ្លះៗរួមជាមួយនឹងការអត្ថាធិប្បាយនៅថ្ងៃនេះដើម្បីចែករំលែកជូនជាចំណេះដឹងដល់បងប្អូនក្នុងការទេសនាក៏ដូចជាស្ដាប់ស្វែងយល់តកតងទៅនឹងប្រាសាទបន្ទាយសំរ៉ែហើយខ្ញុំក៏មានសំណួរនឹងសំណួរមួយចំនួនតកតងនឹងប្រាសាទបន្ទាយសំរ៉ែនេះសួរទៅកាន់បងខុនចន្ទឌីនៅដែលបងនឹងបកស្រាយចែករំលែកជូនទៅដល់បងប្អូនទាំងអស់គ្នាបានទស្សនាអញ្ចឹងជាសំណួរទី1ខ្ញុំសូមសួរទៅកាន់បងថាតើហេតុអ្វីបានជាប្រាសាទហ្នឹងមានឈ្មោះថាជាប្រាសាទបន្ទាយសំរ៉ែតើវាជាប្រាសាទឬក៏ជាបន្ទាយយ៉ាងម៉េចបងបាទសូមបងជួយបញ្យលបកស្រាយបងសូមអញ្ជើញបងបើសិនជាយើងនិយាយពីពាក្យថាប្រាសាទឬក៏ជាបន្ទាយនោះវាជាប់គ្នាពីរមិនអញ្ចឹងបាទប្រាសាទប្រាសាទបន្ទាយបាទហើយសំរ៉ែអញ្ចឹងអញ្ចឹងសំរ៉ែនៃមានន័យថាសពថ្ងៃយើងហៅប្រាសាទហៅប្រាសាទមានន័យថាបាត់ពាកបទាយហីបាទបទាយហ្នឹងគឺសម្រាប់ដាក់ទហានមិនអញ្ចឹងបាទបាទដល់ពេលជាប់ពាកគ្នាប្រាសាទបន្ទាយសំរ៉ែមានន័យថាប្រាសាទហ្នឹងពីអតីតកាលជាបទាយទហានហើយដល់ពេលសំរ៉ែមានន័យថាជាគេហៅចំឈ្មោះជនជាតិខ្មែរយើងភាគតិចអូបាទបាទសំរ៉ែជនជាតិសំរ៉ែណាបាទជាតំបន់ដែលគាត់រស់នៅម្ដុំហ្នឹងអញ្ចឹងមានន័យថាបើយើងសិក្សាអំពីភូមិសាស្ត្រប្រាសាទបន្ទាយសំរ៉ែគឺកសាងជាប់នឹងបារាយណ៍អង្កើតបាទអញ្ចឹងតំបន់បារាយណ៍អង្កើតនឹងជាតំបន់ដែលពួកសំរ៉ែរស់នៅច្រើនអញ្ចឹងណាពួកសំរ៉ែវាជាជនជាតិភេតតិចអូស្មាតោខ្មោចបាបគាត់ជាជនជាតិភេតតិចពួកគាត់ជាជនជាតិភេតតិចមកក្រុមដែលរស់នៅក្នុងតំបន់នោះជុំវិញនៃប្រាសាទមេបុនខាងកើតនិងបារាយណ៍អង្កើតនោះបាទដល់ពេលព្រះបាទសូរិយវរ្ម័នទី2ព្រះអង្គទៅកសាងប្រាសាទកន្លែងហ្នឹងចំនៅក្នុងតំបន់របស់ពួកគាត់រស់នៅបាទនេះទើបយើងតែងទៅហៅថាប្រាសាទបន្ទាយសំរ៉ែអញ្ចឹងមានន័យថាប្រាសាទក៏ជាទីសក្ការៈដែរបាទប៉ុន្តែអាចជាទីសក្ការៈមិនមែនជាទីសក្ការៈរបស់មនុស្សទូទៅដោយសារតែប្រាសាទហ្នឹងវាជាបន្ទាយមិនអញ្ចឹងជាបន្ទាយបាទអញ្ចឹងអាចថាជាកន្លែងនៃទាហានរស់នៅកន្លែងនៃហាត់កម្លាំងកងទ័ពកន្លែងដាក់សពាវុធហើយអញ្ចឹងហើយទីកន្លែងហ្នឹងជាទីកន្លែងសក្ការៈរបស់កងទ័ពអូអាចអញ្ចឹងណាបាទអាចអញ្ចឹងណាហ្នឹងហើយអាហ្នឹងការសន្ធានរបស់យើងណាពីព្រោះប្រាសាទបន្ទាយសំរ៉ែសំរ៉ែមានន័យថាដោយសារតែទីតាំងរបស់ប្រាសាទស្ថិតនៅក្នុងតំបន់នៃពួកសំរ៉ែរស់នៅជាទីតៃសំរ៉ែរស់នៅអញ្ចឹងអូអញ្ចឹងអញ្ចឹងមានន័យថាតើកន្លែងជុំវិញប្រាសាទឬក៏តំបន់ប្រាសាទបន្ទាយសំរ៉ែហ្នឹងមានជនជាតិសំរ៉ែគាត់រស់នៅតំបន់ហ្នឹងតែម្ដងវាមានការលាយឡំគ្នាជាមួយជនជាតិសំរ៉ែនិងជនជាតិខ្មែរយើងនៅក្នុងតំបន់ហ្នឹងក៏ប៉ុន្តែដោយសារតែដូចជាជនជាតិភាគតិចនៅក្នុងខេត្តរតនគិរីសបូអញ្ចឹងណាអញ្ចឹងហើយអ្នកណាដែលច្រើនជាងគេគេថាលបាយប្រជាជនច្រើនជាងគេគេដាក់ឈ្មោះឲ្យទៅអញ្ចឹងទៅអញ្ចឹងណាគេហៅយើងទៅនៅក្នុងតំបន់សំរ៉ែបើសំរ៉ែមាន2000ប្រជាជនអញ្ចឹងទៅដល់ខ្មែរយើងទៅនៅកន្លែងហ្នឹងតែ1000អញ្ចឹងវាត្រូវបានទៅមនុស្សភាគច្រើនហើយបាទតែមនុស្សភាគច្រើនគេហៅថាបន្ទាយខ្មែរណាបាទគេហៅបន្ទាយសំរ៉ែសម្គាល់ដល់កន្លែងហ្នឹងគឺតំបន់ហ្នឹងជនជាតិសំរ៉ែបាទជនជាតិភាគតិចសំរ៉ែដែលគាត់រស់នៅក្នុងតំបន់ហ្នឹងគឺអញ្ចឹងហើយប្រាសាទហ្នឹងក៏មានឈ្មោះថាប្រាសាទបន្ទាយសំរ៉ែអញ្ចឹងទៅបាទហើយយើងឃើញថាប្រាសាទនេះមានមានហៅថារូបរាងស្អាតណាបាទស្អាតមែនទែនហើយមានកំពែងនេះនៅល្អចេះតែម្ដងដែរកសាងឡើងដោយថ្មបាយក្រៀមខ្ពស់សន្លឹមហើយនៅខាងក្នុងក៏រូបរាងដូចជាមិនមានការបាក់បែកអីច្រើនទេតាមរយៈវីដេអូដែលយើងទៅថតមកដោយសារអាស្រ័យយើងមិនបានធ្វើវីដេអូខាងក្នុងនោះជាអត្ថាធិប្បាយដោយសារតែយើង
ទី1យើងគោរពនៅច្បាប់របស់អាជ្ញាធរអប្សរាបាទណាក៏ប៉ុន្តែតាមសំណូមពរបងប្អូនទាំងអស់ដែលឲ្យក្រុមមីសិនទៅថឹងទៅយកព័ត៌មានតាក់ទងប្រសាទផ្សេងផ្សេងយកមកអធិប្បាយយើងចង់ទៅណាប៉ុន្តែពេលដែលយើងទៅទៅយើងយល់អំពីអារម្មណ៍ភ្ញៀវអាណាថាអធិប្បាយយើងនិយាយឮឮឆ្កាដៃឆ្កាជើងទៅវាប៉ះពីភ្ញៀវបាទមានការហាម5ទាំងក្រុមដល់យើងចូលទៅធ្វើតែវីដេអូមកយើងមកដូរស្ទាយថ្មីមានន័យថាយើងមកអធិប្បាយអញ្ចឹងគួបផ្សំជាមួយសកម្មភាពរូបភាពដែលយើងថតដាក់អញ្ចឹងហ្នឹងហើយបាទដោយសារតែយើងមិនអាចអធិប្បាយនៅក្នុងប្រាសាទផ្ទាល់បានទេអញ្ចឹងបងប្អូនប្រកាសជាយល់នៅមូលហេតុរបស់នេះហើយហើយយើងក៏យើងយល់អំពីមូលហេតុរបស់អាជ្ញាធរដែលមិនអនុញ្ញាតឲ្យយើងទៅអធិប្បាយនៅទីនោះដែរហើយយើងក៏យល់ក៏យើងមិនចង់ណាស់មិនអញ្ចឹងទោះបីបើយើងមើលតាមសភាពជាក់ស្ដែងបើទោះបីជាអនុញ្ញាតឬអនុញ្ញាតក៏យើងមិនធ្វើដែរពីព្រោះអីភ្ញៀវទេសចរចូលទៅអីអញ្ចឹងអញ្ចឹងវារំខានដូចបងលើកឡើងអញ្ចឹងរឿងរំខានអារម្មណ៍ពួកគាត់ដែលដើរទស្សនាហើយយើងទៅអធិប្បាយនៅទីនោះហើយយើងក៏ពិបាកនឹងអធិប្បាយដែរអារម្មណ៍របស់យើងក៏មនុស្សនៅជុំវិញយើងអញ្ចឹងក៏យើងពិបាកដែរបាទឥឡូវយើងបន្តទៅទៀតតកតងទៅនឹងប្រាសាទបន្ទាយសម្រាយនេះអញ្ចឹងយើងបាទមាញ់មិញយើងបានដឹងហើយថាប្រាសាទបន្ទាយសម្រាយគឺជាតំបន់ដែលជនជាតិភាគតិចសម្រាយក៏រស់នៅអញ្ចឹងនៅពេលដែលខ្ញុំចូលទៅខាងក្នុងហ្នឹងខ្ញុំឃើញមានមឈូសមួយហ៎បងបាទមឈូសមួយតូចហ្នឹងទេតើមឈូសហ្នឹងត្រូវបានកសាងឬក៏ទុកដាក់នៅកន្លែងហ្នឹងឬក៏យកពីកន្លែងផ្សេងមកបាទសំណួរទី1ហើយសំណួរបន្ទាប់ទៀតភ្ជាប់ជាមួយនឹងគ្នាតកតងនឹងមឈូសដែរតើមឈូសហ្នឹងគេដាក់អ្វីនៅក្នុងនឹងឬគាត់ជាមជ្ឈមតំណាងអីតទេទេឬក៏យ៉ាងម៉េចបងអាចជួយតាមតាមការសិក្សាស្រាវជ្រាវពីឯកសារយោងផ្សេងផ្សេងហើយនឹងសេចក្តីសន្និដ្ឋានរបស់យើងណាដោយសារយើងយល់ដល់ព្រះមហាក្សត្រសូរ្យវរ្ម័នទី2ព្រះអង្គកសាងប្រាសាទអង្គរវត្តផងនិងប្រាសាទបន្ទាយសម្រែនឹងផងបាទបាទអញ្ចឹងមានន័យថាប្រាសាទលួងគឺនៅក្នុងប្រាសាទអង្គរវត្តអូនឹងអង្គរវត្តបាទបន្ទាយធំរបស់ព្រះអង្គដែលសម្រាប់ផ្ទុកកងទ័ពនឹងគឺប្រាសាទបន្ទាយសម្រែនឹងហើយបាទជាកន្លែងដែលគេហៅថាបើយើងក្រសួងមិញគេថាដូចក្រសួងការពារជាតិអញ្ចឹងបាទអូហ្នឹងហើយបងមន្ត្រីកងទ័ពអីធ្វើការនៅកន្លែងហ្នឹងអញ្ចឹងណាហ្នឹងហើយមានន័យថាទាហានទាំងអស់សម្រាប់ចេញទៅច្បាំងជាមួយពួកបរទេសឬពួកប្រជាមិត្តហ្នឹងគឺទីតាំងនៅកន្លែងហ្នឹងដូចក្រសួងការពារជាតិអញ្ចឹងបាទអញ្ចឹងហើយយើងមើលរចនាបថនៅក្នុងប្រាសាទហ្នឹងជារចនាបថអង្គរវត្តបាទមានន័យថាក្នុងរាជសម័យកាលរបស់សូរ្យវរ្ម័នទី2ព្រះអង្គកសាងប្រាសាទហ្នឹងទន្ទឹមពេលជាមួយគ្នាទេអញ្ចឹងអ្វីដែលយើងចូលទៅយើងឃើញមឈូសហ្នឹងតាមឯកសារយោងផ្សេងផ្សេងគេថាមឈូសហ្នឹងមិនមែនជាប្រភេទមឈូសដែលកសាងនៅក្នុងប្រាសាទហ្នឹងទេអញ្ចឹងអូបាទបាទបាទមឈូសហ្នឹងអាចទេចេញពីប្រាសាទអង្គរវត្តបាទបាទបាទពីព្រោះនៅក្នុងប្រាសាទអង្គរវត្តมันមានបាកានខ្ពស់មួយជាបាកកដាគេហៅបាកានកដាហ្នឹងហើយបាទនៅពេលដែលប្របាទសូរ្យវរ្ម័នទី2ព្រះអង្គសុគតទៅគេបូជាព្រះអង្គហើយគេយកអតិធិរបស់ព្រះអង្គឆ្អឹងរបស់ព្រះអង្គនឹងយកដាក់នៅក្នុងមឈូសតម្កល់នៅលើបាកានបាកានប្រាងកដាលនៅប្រាសាទអង្គរវត្តនឹងពីមុនអត់ទាន់មានរូបព្រះវិស្ណុទេណាអត់មានទេមានតែមឈូសតម្កល់ទេបាទបាទប៉ុន្តែសេចក្តីសន្និដ្ឋានរបស់យើងយើងគិតថាប្រាសាទនឹងវាជាប្រាសាទលួងទាំងពីរមួយសម្រាប់ប្រាសាទកងទ័ពមួយទៀតជាប្រាសាទសម្រាប់ព្រះមហាក្សត្រគ្រប់បូជាអញ្ចឹងបាទដូច្នេះហើយទន្ទឹមពេលដែលយើងឡើងទៅសពថ្ងៃយើងឃើញរូបព្រះវិស្ណុធំនៅកដាលប្រាងប្រាសាទអង្គរវត្តនឹងបាទសម្គាល់ឃើញថាអតិធិរនឹងត្រូវបានយកចេញអូហ្នឹងហើយហ្នឹងហើយមឈូសតូចនឹងត្រូវបានយកចេញអញ្ចឹងតាមការដែលយើងមើលឃើញអំពីកន្លែងដែលដាក់មឈូសហ្នឹងមើលទៅមិនស័ក្តិសមទៀតបាទបាទដោយសារអីវានៅខាងមុខផ្លូវនៃប្រាងដែលយើងដើរចូលប្រាងកដាលរបស់ព្រះសត្វទីសម្រែមិនមែនជាទីស័ក្តិសមសម្រាប់យកទៅតម្កល់អតិធិររបស់ព្រះមហាក្សត្រទេបាទអញ្ចឹងហើយក្នុងករណីគេកសាងនៅក្នុងសម័យដែលព្រះមហាក្សត្រកសាងក៏មិនសមបាទទើបយើងសន្និដ្ឋានថាមឈូសហ្នឹងគឺទៅតែផ្ទេចេញពីប្រាសាទអង្គរវត្តទៅយកទៅដាក់កន្លែងហ្នឹងបាទតែវាជានៅខាងក្នុងនោះវាជាអតិធិរបស់ព្រះមហាក្សត្រ
អូអញ្ចឹងព្រោះឯកសារយងផ្សេងផ្សេងដែលយើងសិក្សាប៉ះអឺព្រះមហាក្សត្រអង្គនេះពេលព្រះអង្គសកុតទៅគឺព្រះអង្គយកអត្ថិធិរបស់ព្រះអង្គយកទៅតម្កល់នៅលើប្រាង្គកណ្ដាលហ្នឹងបាទលើទួលបាកានហ្នឹងអញ្ចឹងណាបាទអញ្ចឹងហើយបានមានការផ្លាស់ប្ដូរចេញមកដល់សប្ដាហ៍ថ្ងៃយើងសម្គាល់ឃើញថាមានកសាងរូបព្រះវិស្ណុធំនៅកណ្ដាលហ្នឹងដោយសារតែគេយកមកឈូសនឹងចេញអូបាទតែឯកសារយងរបស់ពួកបារាំងដូចជាហ្គូលីយេឬក៏អារីម៉ាលើក្លែអេដេសេណាមានន័យថាយើងយងលើឯកសាររបស់បារាំងទេចឹងការសម្គាល់របស់យើងយើងថាយើងមើលឃើញថាមឈូសនោះមិនមែនជាមឈូសដាក់សាកសពទេពីព្រោះមឈូសវាតូចបាទតូចតូចដែរបើមឈូសដាក់សាកសពប្រវែងអាចជាវែងដូចថា1ម៉ែត្រ70 1ម៉ែត្រ8ទៅតាមកម្ពស់បាទនោះដូចជាតែ1ម៉ែត្រទេតាមមើលទំហំបាទតែ1ម៉ែត្រទេកម្ពស់ទៅប្រហែលជា70អញ្ចឹងណាបាទដូច្នេះទើបយើងមើលឃើញថាមឈូសហ្នឹងគឺសម្រាប់តែគេបូជាសពហើយយកឆ្អឹងទៅដាក់ទេបាទប៉ុន្តែដោយសារតែនៅក្នុងប្រាង្គកដាលនៃអង្គរគេតម្កល់រូបព្រះវិស្ណុដែលមានទម្រង់ព្រះភ័ក្រជាព្រះបាទសូរ្យវរ្ម័នទី2ហ្នឹងទើបគេត្រូវផ្លាស់ប្ដូរមកប្រាសាទរបស់ព្រះមហាក្សត្រដូចគ្នាពីព្រោះកសាងក្នុងចន្លោះឆ្នាំ1112ទៅ1150ដូចគ្នាប្រាសាទហ្នឹងហ្នឹងហើយអញ្ចឹងការសន្តានហ្នឹងការសន្តានណាបាទតែបើថាឯងបងយងឯកសារឲ្យពិតប្រាកដច្បាស់លាស់អាហ្នឹងមិនមានទេគ្រាន់តែគេប្រើការសន្និដ្ឋាននៅក្នុងឯកសារយងផ្សេងផ្សេងបាទបាទអរគុណបងអញ្ចឹងបងប្អូនទាំងគ្នាអាចបានដឹងខ្លះមកហើយបន្ទាប់ពីបងបានបកស្រាយតកតងទៅនឹងមឈូសតូចមួយហ្នឹងដែលនៅក្នុងប្រាសាទបទីសម្រាប់បច្ចុប្បន្នហើយយើងឃើញថាតាមរយៈវីដេអូរូបភាពដែលយើងបានបង្ហាញជូនទៅដល់បងប្អូនហ្នឹងឃើញថាមិនតំណងមែនតែបើសិនជាពីដើមឡើយកសាងនៅកន្លែងហ្នឹងមានន័យថាជាផ្លូវដំណើរណាចេញចូលទៅអញ្ចឹងបើយកមកឈុំមកដាក់ទៅហ្នឹងគឺមិនតំណងមែនអញ្ចឹងបានជាឆ្កោងអញ្ចឹងគាត់ថាតាមការដែលបងបានបកស្រាយអញ្ចឹងជាការដូចសន្និដ្ឋានមួយថាត្រូវដកចេញមកពីប្រាសាទអង្គរវត្តយកមកដាក់នៅក្នុងប្រាសាទបន្ទាយសម្រាយនឹងបាទអញ្ចឹងតកតងទៅនឹងរឿងនយោបាយវិញតើនៅក្នុងសម័យកាលឬក៏រយៈកាលនៃការកសាងប្រាសាទបន្ទាយសម្រាយនឹងតើមានរឿងរ៉ាវនយោបាយបែបណាដែលបងអាចបញ្ជាក់បានទេចន្លោះពេលក្នុងឆ្នាំ1112នៃការសោយរាជរបស់ព្រះមហាក្សត្រអង្គនឹងបើតកតងទៅរឿងនយោបាយសង្គ្រាមបាទនៅក្នុងប្រាសាទបន្ទាយសម្រាយនឹងជាប្រាសាទដែលគេទុកកងទ័ពមិនមែនត្រឹមតែជាកងទ័ពរបស់ខ្មែរទេពីព្រោះតាមឯកសារយោងផ្សេងផ្សេងថានៅក្នុងរាជរបស់ព្រះមហាក្សត្រអង្គនេះគឺមានទាហានជាច្រើនជាតិសាសន៍ដែលបានចូលរួមក្នុងការធ្វើសង្គ្រាមដូចជាពួកចាមពួកសយាមឬក៏ពួករដ្ឋផ្សេងផ្សេងនៅក្រោមអំណាចរបស់ខ្មែរណាបាទជួយចូលជួយក្នុងការច្បាំងដូច្នេះទើបយើងមើលឃើញថាតាមសិលាចារឹកផ្សេងផ្សេងឬរូបគំនូរនៅក្នុងតាមជាងប្រាសាទយើងមើលឃើញថាគោលនយោបាយនៃការធ្វើនយោបាយរបស់ព្រះមហាក្សត្រក្នុងសម័យនោះជាមួយនឹងការធ្វើកំណែនកងទ័ពអីហ្នឹងបាទយើងមើលឃើញសម្លៀកបំពាក់ដល់យើងសម្គាល់សម្លៀកបំពាក់នៅក្នុងគំនូហ្នឹងគឺវាមានកងទ័ពផ្សេងផ្សេងដែលចម្រុះជាតិសាសន៍ចូលរួមហើយវិបត្តិនយោបាយនៅក្នុងសម័យដែលព្រះអង្គកាន់អំណាចឬក៏ការធ្វើសង្គ្រាមជាមួយបរទេសនោះនៅក្នុងសម័យព្រះមហាក្សត្រសូរ្យវរ្ម័នទី2កាន់អំណាចគឺប្រទេសខ្មែរយើងវាយលុកចូលក្នុងប្រទេសអណ្ណាមអូចូលទៅដល់អណ្ណាមទៀតណាវាយទៅអណ្ណាមវាយទៅអណ្ណាមពីរលើកក៏ប៉ុន្តែយើងមិនទទួលបានជោគជ័យទេយើងមើលឃើញថាស្ថិរភាពនយោបាយនៅក្នុងសម័យព្រះអង្គកាន់អំណាចមិនមានរដ្ឋបហាមិនមានការងើបបះបោទេគឺមានស្ថិរភាពការដែលមានស្ថិរភាពនយោបាយនឹងហើយទើបធ្វើឲ្យការកសាងប្រាសាទប្រវត្តិបានបើមិនតែមានបញ្ហាសង្គ្រាមមានសង្គ្រាមឈ្លានពានឬយើងឈ្លានពានគេឈ្លានពានយើងហ្នឹងគេរវល់មិនអាចគឺយើងមិនអាចកសាងបានតែប៉ុន្តែយើងមើលឃើញថានៅក្នុង1135ហ្នឹង1135ឃើញថាយើងបានវាយលុកចូលទៅក្នុងប្រទេសអណ្ណាមមានន័យថាប្រទេសដៃវៀតយើងត្រូវវាយលុកចូលក៏ប៉ុន្តែវាយលុកនោះមិនបានជោគជ័យកងទ័ពយើងដកថយមកវិញមិនមែនជាវិបត្តិនយោបាយជារឿងនយោបាយក្នុងសម័យកាលនោះមានន័យថាព្រះមហាក្សត្រទូបីការកសាងប្រាសាទចាប់ដំណើរការទៅហើយប៉ុន្តែសង្គ្រាមនៅតែធ្វើអញ្ចឹងបាទបាទគឺដើម្បីអីកាលណាយើងកំពុងតែ
កសាងប្រាសាទយើងត្រូវការលុយកាក់យើងត្រូវការធនធានតាំងពីស្បៀងអាហារផ្សេងៗអញ្ចឹងឲ្យប្រាសាទត្រូវទៅវៃគេដើម្បីយកអាកម្លាំងទាំងអស់ហ្នឹងយកមកជួយកសាងប្រាសាទនិងយកអាសម្ភារៈផុសភៀនទាំងអស់ហ្នឹងយកមកប្រើប្រាស់ក្នុងការកសាងអញ្ចឹងបាទបាទហ្នឹងឲ្យភ្ជាប់ទៅនឹងរឿងកន្លែងហ្នឹងក៏ដោយសារតែដូចបងលើកឡើងមិញថាប្រាសាទបទីសម្រាយនេះត្រូវបានកសាងឡើងដោយព្រះបាទសូរិយវរ្ម័នទី2មែនទេបងតើបងអាចបញ្ជាក់បានទេតើព្រះអង្គមានកសាងអីប្រាសាទអីផ្សេងទៀតដែរឬយ៉ាងណាបងនៅក្នុងរាជរបស់ព្រះអង្គក្នុងតំបន់អង្គរហ្នឹងមានកសាងប្រាសាទច្រើនដូចជាប្រាសាទធម្មនុនប្រាសាទចៅសាយទេវតាហ្នឹងចន្លោះពេលបើនិយាយចំក្នុងវងទួយវងធំយើងដើរឃើញហើយយើងចេញពីប្រាសាទលានជលដំរីប្រាសាទនាង12មកឃើញឆ្វេងដៃស្ដាំដៃជាប្រាសាទដែលកសាងនៅក្នុងរាជវាសូរិយវរ្ម័នទី2ហើយនឹងប្រទីសម្រែនឹងមួយទៀតក្រៅពីនឹងប្រាសាទផ្សេងៗនៅតាមខេត្តបាទនៅតាមខេត្តមួយចំនួនណានិយាយកសាងទៅហើយដូចជាប្រាសាទព្រះវិហារអីក៏មានរួមចំណែកដោយព្រះមហាក្សត្រអង្គនឹងដែរអញ្ចឹងណាហ្នឹងហើយសំបីតែលើភ្នំបាណន់ឬក៏ប្រាសាទភ្នំជីសូក៏ជាស្នាដៃរបស់ព្រះអង្គដែរនិយាយចំទៅគឺព្រះមហាក្សត្រមួយមួយគឺកសាងមិនរួចទេប្រាសាទមួយមិនរួចទេបាទត្រូវមានព្រះមហាក្សត្រខ្លាំងប៉ាកែមួយអង្គទៀតទៅចូលរួមអញ្ចឹងណាហើយវាមានផ្នែកដូចព្រះវិហារមានផ្នែកទី1ផ្នែកទី2ផ្នែកទី3ផ្នែកទី4អញ្ចឹងទៅបាទព្រះមហាក្សត្រខ្លះចូលទៅកសាងថែវមួយចំនួនអញ្ចឹងទៅរបាទបាទជ័យមន្ត7ទៅកសាងប្រកាន់ដៃនេះអញ្ចឹងទៅដល់ពេលព្រះមហាក្សត្រមួយអង្គទៀតកសាងអាមកល្វែងតកោអញ្ចឹងទៅបានធ្វើព្រះវិហារវែងតកោអញ្ចឹងណាបាទបាទបាទហ្នឹងហើយបងអញ្ចឹងអរគុណបងសម្រាប់ការបកស្រាយហើយតកតងទៅនឹងត្រឡប់មកក្រោយបន្តិចតកតងទៅនឹងជនជាតិសម្រែឬក៏ពួកគាត់ដែលរស់នៅជុំវិញប្រាសាទឬក៏តំបន់ប្រាសាទបទីសម្រែហ្នឹងតើនៅក្នុងសម័យនោះតើពួកគាត់មានចូលរួមច្បាំងឬក៏ធ្វើប្រាសាទឬក៏ពាក់ព័ន្ធយ៉ាងម៉េចដែរនៅក្នុងជនជាតិសម្រែជនជាតិសម្រែហ្នឹងជនជាតិមួយជនជាតិភាគតិចខ្មែរយើងដែរនៅក្នុងសម័យកាលនោះការរួមចំណែករបស់ពួកគាត់ហ្នឹងប្រហែលជាយើងគិតថាមានតែក្រុមជនជាតិសម្រែហ្នឹងទេដែលគ្រប់គ្រងនៅក្នុងតំបន់ប្រាសាទហ្នឹងទើបយើងជាប់ឈ្មោះក្នុងការហៅប្រាសាទគេសម្រែមកដល់សប្ដងថ្ងៃហ្នឹងមានន័យថាប្រជាជនលបាយប្រជាជនចំនួនភាគច្រើនគឺនៅក្នុងការកសាងប្រាសាទទី1ទី2អាចជាប្រជាជនដែលរស់នៅក្នុងតំបន់ហ្នឹងច្រើនគ្រប់សក្ការៈពិធីបូជាឯក្នុងប្រាសាទហ្នឹងហើយជនជាតិសម្រែក៏បានចូលរួមនៅក្នុងចលនានយោបាយទាំងកងកម្លាំងទាហានក៏មានភាគច្រើនទើបគេប្រសិទ្ធនាមឲ្យបាទគេប្រសិទ្ធនាមប្រាសាទហ្នឹងឲ្យទៅជាឈ្មោះអញ្ចឹងបើមិននៅក្នុងករណីប្រជាជនជនជាតិសម្រែហ្នឹងចូលរួមមានភាគតិចពីតែគេអត់ប្រជាជនវានឹងលុបប្រជាជនខ្មែរយើងនឹងលុបលើចំនួនហ្នឹងអញ្ចឹងហើយពួកគាត់ច្បាស់ជាគ្មានវីរភាពណាបន្សល់ទុកឈ្មោះដល់សប្ដងថ្ងៃទេបាទប៉ុន្តែដោយសារយល់ថាប្រាសាទកសាងលើទីតាំងរបស់ពួកគាត់ជាប់ឈ្មោះមួយហើយអាភិយទី2នោះគឺមកពីពួកគាត់នឹងវាមានចំណែកក្នុងការចូលរួមនឹងវាច្រើនអញ្ចឹងបានយើងបន្សល់ទុកឈ្មោះប្រទីសម្រាប់សប្ដងថ្ងៃហ្នឹងអញ្ចឹងបាទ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 ហ្នឹងហើយអរគុណដល់បងហើយយើងសូមជម្រាបដល់បងប្អូនដែរតាមរយៈការបកស្រាយសង្ឃឹមថាបងប្អូននឹងអាចបានយល់ច្រើនថែមទៀតតកតងទៅនឹងប្រាសាទបន្ទាយសម្រែដែលកសាងឡើងនៅក្នុងរជ្ជកាលព្រះបាទសូរិយវរ្ម័នទី2ណាអញ្ចឹងប្រាសាទនេះជាបែបជាឈ្មោះបន្ទាយវាដូចជាបន្ទាយហើយដូចបងបានបកស្រាយអញ្ចឹងបាទដូចជាបន្ទាយអញ្ចឹងហើយបងប្អូនដែលទស្សនានិងស្ដាប់ទៅតាមរយៈវីដេអូនេះឃើញថាប្រាសាទបន្ទាយសម្រាយគឺនៅល្អច្រើនឲ្យស្អាតក្បាច់ហើយរចនាបថដូចថាបងអង្គរវត្តមែនទេបាទហើយយើងបងប្អូនដែលទស្សនាលើផ្លូវដំណើរជុំវិញតាមកំពែងខាងក្រៅគឺថានៅស្អាតខ្លាំងមែនទែនមិនមែនបាក់បាក់តែដបូលលើទេហើយនៅខាងក្នុងផ្លូវដំណើរខាងក្នុងនោះគឺធំទលាយហើយជញ្ជាំងខាងខាងណា
បាទជញ្ជាំងខាងខាងកំពែងខាងខាងអញ្ចឹងហើយមានផ្លូវដំណើរហ្នឹងគូថាស្អាតមកមើលទៅវាសំទៅនឹងឈ្មោះដាក់ដាក់បន្ទាយហ្នឹងមែនប្រហែលជាបាទអាចនៅប្រហែលជាដេកនៅក្នុងហ្នឹងបងយ៉ាងម៉េចបងតបអាចដេកជុំវិញហ្នឹងទៅបើសិនតែមានភ្លៀងមិនអញ្ចឹងតែបពាកថាបន្ទាយមានន័យគេមិនមែនសម្រាប់នៅក្នុងប្រាសាទទេវាអាចមានគេសាងសង់ជាបន្ទាយជួយធំនៅជុំវិញបាទបាទបាទតែគាត់ថាប្រាសាទហ្នឹងបើយើងសម្រាប់ពិធីគ្រប់ស្ការៈសម្រាប់ពុទ្ធិហេនដែលចូលទៅធ្វើពិធីហ្នឹងវាសំល្មមហើយគាត់ថាទៅអង្គុយតាំងសមាធិជុំវិញហ្នឹងទៅហេនរាប់បានអ្នកបងអង្គុយបានដែរអញ្ចឹងមានពេញនៅសងខាងបើយើងមើលទៅភូមិសាស្ត្រយើងឃើញថានៅប្រាសាទបន្ទាយសម្រែហ្នឹងដូចទីកសាងនៅក្នុងស្រែតែម្ដងដូចយើងទនៀបទៅណោះតែដែនដីជាទូទៅបើយើងគិតថាវាគ្រាន់តែគិតជារជ្ជកាលជាគិតជារជ្ជកាលនៃការកសាងរបស់ព្រះមហាក្សត្រមួយអង្គក៏ប៉ុន្តែយើងបកជាសំណួរថយក្រោយវិញថាប្រាសាទហ្នឹងកសាងដោយព្រះមហាក្សត្រមិនមែនទេវាអាចប្រាសាទហ្នឹងកសាងដោយនាយករដ្ឋមន្ត្រីកសាងដោយព្រាហ្មណ៍បងណាមួយដូច្នេះទើបយើងមើលឃើញថាប្រាសាទដែលកសាងទៀបទៀបរៀបចំដីដើម្បីលើកខឿនហ្នឹងជាទូទៅគឺមន្ត្រីកសាងបាទអាចជាមេតបណាមួយគាត់កសាងឬក៏ស្ដេចត្រាញ់ណាមួយកសាងអញ្ចឹងទៅបាទពូជាទូទៅប្រាសាទតែងតែមានខឿនលើកខ្ពស់អញ្ចឹងណាតែប្រាសាទបន្ទាយសំរែហ្នឹងគឺយើងឃើញថាជាប់នៅនឹងដីហ្នឹងហ្មងហើយដូចទនៀបតែម្ដងវិញស្រែមួយហ្នឹងអញ្ចឹងទនៀបហើយទាំងខាងក្រៅខាងអីគឺអត់មានទេដាក់នៅក្នុងហ្នឹងគឺហ្នឹងសាងសង់ឡើងតែម្ដងជិះម៉ូតូទៅប្រហែលជាថ្ងៃប្រហែលជា35ម៉ែត្រនឹងដល់ខ្នងទនុបរបស់បារាយខាងកើតហ្នឹងហើយបារាយខាងកើតចាំព្រះមហាក្សត្រដែលកសាងបារាយហ្នឹងមុនហ្នឹងហើយដល់ពេលព្រះមហាក្សត្រដែលកសាងប្រាសាទហ្នឹងគឺក្រោយទេហើយឯងបានគេកសាងកន្លែងហ្នឹងទី1ដោយសារកន្លែងហ្នឹងមានទឹកហើយស្រេចហើយអូហ្នឹងហើយហើយមានប្រជាជនរស់នៅតាមដងបារាយកោះកកកអញ្ចឹងទៅដល់ពេលយកប្រាសាទទៅដាក់ពឹបទៅគឺត្រូវតែមកចាំបាច់ជីកគូទឹកបាទហ្នឹងអូជាចងល់របស់ខ្ញុំផ្ទាល់មួយទៀតបងតើនៅពេលដែលកសាងប្រាសាទដូចប្រាសាទបន្ទាយសំរាយអញ្ចឹងតើប្រជាពលរដ្ឋឬក៏យើងថាប្រជាជនអញ្ចឹងប្រជាពលរដ្ឋសម័យនោះគាត់រស់នៅជុំវិញប្រាសាទហ្នឹងឬក៏យ៉ាងម៉េចបងណាវាដូចសពថ្ងៃអញ្ចឹងវត្តពុទ្ធសាសនាយ៉ាងម៉េចអញ្ចឹងមាននៅក្នុងភូមិមានវត្តមួយអញ្ចឹងណាបាទកាលណាមានវត្តពុទ្ធសាសនាត្រូវតែមានប្រជាជនគេហៅថាឧបាសកចំណុះជើងវត្តបាទបាទហ្នឹងហើយបាទយើងដូចគ្នាក្នុងសម័យព្រហ្មញ្ញនៅពេលដែលមានប្រាសាទជាទីគោរពស្ការៈរបស់ព្រហ្មញ្ញសាសនាវាត្រូវតែមានប្រជាជនរស់នៅកកកុញតែលោកមន្តមនុនដើរសិក្សាស្រាវជ្រាវជាមួយខ្ញុំបាទឃើញថាប្រាសាទផ្សេងៗត្រូវបានគេបោះបង់ចោលមិនមែនគេបោះបង់ចោលទេបាទបាទអូមកពីកាយគេចាក់ចេញពីកន្លែងហ្នឹងគេចាក់ចេញគេឈប់ដូចថាគេដោយសារគេទៅរស់នៅកុំនឹងវត្តអូហើយវត្តមិនកសាងនៅកន្លែងហ្នឹងបើវត្តទៅកសាងនៅកន្លែងប្រាសាទហ្នឹងក៏គេរស់នៅកុំគ្នាហ្នឹងដែរដាគេនៅកន្លែងផ្សេងទៅក៏ប្រាសាទហ្នឹងត្រូវបានបោះបង់ចោលបាទគេរស់នៅកុំក្នុងក្បែរវត្តអញ្ចឹងប្រាសាទមិនត្រូវបោះបង់ចោលបាទបើសិតដូចខ្ញុំនិយាយមិញអញ្ចឹងបើវត្តធ្វើក្បែរប្រាសាទឥឡូវឧទាហរណ៍វត្តប្រាសាទគេស្រីអូហ្នឹងហើយបាទបាទវត្តហ្នឹងមនុស្សនៅជុំវិញហ្នឹងមនុស្សជុំវិញហ្នឹងមនុស្សតកកុញបាសក់បាសិកាតកកុញក្បែរវត្តធ្វើបុណ្យធ្វើទានបាទពេលសម័យព្រហ្មញ្ញសាសនាកសាងប្រាសាទឡើងណាមនុស្សគោរពព្រហ្មញ្ញមិនគោរពសាសនារបស់ព្រហ្មញ្ញបាទអញ្ចឹងហើយមនុស្សមិនទៅនៅជុំឡើងហ្នឹងដើម្បីបោះវត្តបោះប្រាសាទបោះអីហ្នឹងដូចតែគ្នាបាទបាទបាទនេះវាតាក់ទងទៅនឹងប្រាសាទនៅក្នុងព្រហ្មញ្ញសាសនាក៏ដូចជាសពថ្ងៃព្រះវិហារណាបាទវត្តអារាមយើងហៅថាវត្តអារាមនៅក្នុងពុទ្ធសាសនាអញ្ចឹងណាអញ្ចឹងបាទតើប្រាសាទហ្នឹងប្រហែលជាដូចជាវត្តចឹងដែរមើលទៅណាព្រោះគាត់ថាខុសសាសនាខុសគ្នាណាប្រាសាទគឺជាវិហារបាទជាវិហាររបស់ព្រហ្មញ្ញសាសនាចឹងដែរគាត់ថាវិហារតម្កល់ព្រះពុទ្ធរូបបាទដល់ពេលប្រាសាទជាកន្លែងតម្កល់ទេវៈទេវៈបាទតាមព្រះមហាក្សត្រគ្រប់ចឹងទៅបើគ្រប់វិស្ណុក៏ដាក់វិស្ណុចឹងទៅបាទព្រះសិវៈដាក់សិវៈចឹងទៅគ្រប់ព្រះព្រំអើប៉ុន្តែគ្រប់ព្រះព្រំអត់មានយកព្រះព្រំទៅដាក់តម្កល់ទេណាបាទធ្វើរោយបាទឃើញទេប្របាទចៃមាន7គ្រប់ព្រះព្រំអត់មានព្រះព្រំផងក្នុងក្រមបារិញនៃប្រាសាទទេបាទ
អើអញកសាងមុខប្រភពផងតែម្ដងណាហ្នឹងហ្នឹងបាទបាទចឹងស្គាល់ហើយចុះមិនបានអត់ដែរឃើញមានរូបប្រព្រំអីចឹងអត់មានតែគេវាយក្បាលប្រព្រំយកទៅសោះមានប្រព្រំណាប្រព្រំមានកសាងជាប្រាសាទធំធំបែរប្រភពទៅទាំង4ទិសបណ្ដោយទៅហ្នឹងហើយបាទបាទចឹងអរគុណបងច្រើនសម្រាប់ការបកស្រាយក៏ដូចជាបញ្យលតកតងទៅនឹងប្រាសាទបន្ទាយសំរាយហើយខ្ញុំបាទជឿជាក់ថាបងប្អូនដែលជាអ្នកតាមដានទេសនានិងក៏កំពុងតែស្ដាប់វីដេអូមួយនេះក៏បានដឹងបន្ថែមទៀតដែរតកតងទៅនឹងប្រាសាទបន្ទាយសំរាយហើយការងារក្រុមការងារ mission របស់យើងបាទបេសកកម្មរុករករបស់យើងនឹងបន្តបេសកកម្មរបស់យើងបន្តទៅទៀតហើយមុននឹងបញ្ចប់នៅវីដេអូមួយនេះក៏សូមអរគុណដល់បងដែលបានចំណាយពេលបកស្រាយក៏ដូចជាបញ្យលបន្ថែមតកតងនឹងប្រាសាទមួយនេះហើយក៏សូមអរគុណដល់បងប្អូនដែលតែងតែគាំទ្រនៅបេសកកម្មរុករករបស់យើងដើម្បីទៅកាន់យើងបង្ហាញជូនបងប្អូនអស់គ្នានៅទីតាំងបុរាណស្ថានទីតាំងប្រវត្តិសាស្ត្រផ្សេងផ្សេងជាច្រើនអាកំបាំងព្រៃភ្នំក្រំថ្មធម្មជាតិជាច្រើនទៀតដែលយើងមានគម្រោងឬថាយើងគិតថានឹងបង្ហាញណាតាមទៅតាមលទ្ធភាពរបស់យើងហើយយើងមិនភ្លេចទេដែលបងប្អូនបានគាំទ្រក៏ដូចជាពិសេសបងប្អូនដែលចូលរួមឧបត្ថម្ភបាទដែលសម្រាប់ដែលយើងខ្ញុំទាំងអស់គ្នាគាត់បានចាក់សាំងអីចឹងទៅហូបបាយហូបទឹកទៅបានបងប្អូនចូលរួមជួយហ្នឹងហើយបានយើងចេះតែបានបន្តទៅកន្លែងផ្សេងផ្សេងជាច្រើនទៀតហើយយើងខ្ញុំពិតជាអរគុណមែនទែនពីព្រោះតែការចូលរួមរបស់បងប្អូនហ្នឹងហើយដែលជាចំណែកមួយនៅក្នុងបេសកកម្មរបស់យើងបាទអ្វីបើតែបងប្អូនមិនបានមកចូលរួមជាមួយយើងផ្ទាល់ទៅជាមួយគ្នាតែបងប្អូនបានចូលរួមមួយផ្នែកដូចជាខាងចូលរួមទៅជួយថវិកាអីទៅតាមទឹកចិត្តទៅតាមសទ្ធារបស់បងប្អូនចឹងនេះគឺជាកិច្ចការមួយរួមទាំងអស់គ្នាដែលខ្ញុំតែងតែនិយាយថាជាចំណែកមួយរបស់បងប្អូននៅក្នុងបេសកកម្មរបស់យើងដែរដើម្បីបង្ហាញនៅវប្បធម៌កន្លែងប្រាសាទបុរាណប្រវត្តិសាស្ត្រផ្សេងៗឲ្យប្រជាពលរដ្ឋខ្មែរយើងបានដឹងបានឮបានស្គាល់ជាពិសេសសម្រាប់ក្មេងជំនាន់ក្រោយបាទឲ្យគាត់បានដឹងបានស្គាល់អំពីទឹកដីរបស់យើងជាទឹកដីដែលពីដើមដល់ជាអាណាចក្រហ្មងណាបាទយើងរីកចម្រើនខ្លាំងមែនទែនដែលមានបន្សល់ទុកប្រាសាទបុរាណដែលយើងបានដឹងសពថ្ងៃដូចជាយើងបានលើកឡើងនៃប្រាសាទបន្ទាយសំរ៉ែដែលកសាងឡើងនៅក្នុងរជ្ជកាលព្រះបាទសូរ្យវរ្ម័នទី2អញ្ចឹងនេះសិតតាជាស្នាដៃបុព្វបុរសដូនតារបស់យើងបានបន្សល់ទុកមកបង្ហាញថាប្រទេសយើងគឺរីកចម្រើនប្រទេសយើងគឺវាអស្ចារ្យពីសម័យមុនមកដូច្នេះហើយយើងព្យាយាមតាមលទ្ធភាពនឹងការចូលរួមរបស់បងប្អូនហ្នឹងដើម្បីបង្ហាញជូនឲ្យយើងបានដឹងជាពិសេសក្មេងជំនាន់ក្រោយដែលគាត់បានធំបានរៀនបានសូត្រមកឲ្យបានដឹងថែមទៀតដែរនៅអ្វីដែលយើងចេះហ្នឹងចែករំលែកហើយខ្ញុំបាទននមនុនក៏សូមអធិស្ស្រ័យឬក៏ខន្តីអភ័យទោសចំពោះពាក្យពេចន៍ឬក៏ការរៀបរាប់ទៅកន្លែងខ្វះខាតឬក៏លើសលួសកន្លែងណាដោយអចេតនានោះសូមបងប្អូនមេត្តាអធិស្ស្រ័យហើយពេលបានសិក្សាហើយ complex សិក្សាព្យាយាមថែមទៀតបាទមានឱកាសមានពេលវេលាព្យាយាមសិក្សាស្រាវជ្រាវថែមទៀតមិនមែនថាមានតែវីដេអូមួយហ្នឹងវាគ្រប់គ្រាន់ទេបាទត្រូវសិក្សាបន្ថែមទៀតដែរហើយយើងបន្តចូលរួមគ្នាដើម្បីចែករំលែកឲ្យប្រជាជនខ្មែរយើងជាពិសេសក្មេងៗជំនាន់ក្រោយហ្នឹងបានដឹងបានស្គាល់អំពីវប្បធម៌អំពីស្នាដៃអំពីដូនតាអំពីទឹកដីសវណ្ណភូមិរបស់យើងបាទហើយខ្ញុំបាទននមនុននិងអរគុណដល់បងសាជាថ្មីម្ដងទៀតនិងជូនពរដល់បងប្អូនឲ្យមានសុខភាពល្អកម្លាំងមាំមួនយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណសូមជម្រាបលាបាទ